สะไรสะสะไรเด้อออกเนี่ยกายถนนกายกำนันรอเรียกรอเชียរួមជីវិតមិនពីលោកខមេសនាដែលគាត់មានវត្តមាននៅទីនេះស្អាតហើយមួយទៀតគឺព្រះអង្គកែមណ្ឌលហើយព្រះអង្គសែនសុភិបនិងព្រះអង្គដិនសុធិរៈជាពិសេសបងប្អូនដែលមានមតិផ្ទុយរាល់កម្មវិធីរបស់យើងទាំងការផ្សាយបន្តផ្ទាល់ទាំងការផ្សាយផ្ទាល់ក៏ដូចជាវេទិកាសាធារណៈនៅក្នុងថ្ងៃនេះគឺយើងស្វាគមន៍ជានិច្ចចំពោះបងប្អូនដែលមានមតិផ្ទុយកម្មវិធីរបស់យើងគឺគោរពគាត់ជាពិសេសតែម្ដងដូចជាការផ្សាយផ្ទាល់ឬក៏ការផ្សាយបន្តផ្ទាល់គឺយើងទុកឱកាសឲ្យគាត់ច្រើនដើម្បីឲ្យគាត់សាកសួរដេញដោលលោកវិក្កមិនទាំងវេទិកាសាធារណៈនៅក្នុងថ្ងៃនេះក៏ដូចគ្នាគឺយើងមិនដែលបដិសេធចោលរាល់គំនិតទុយរបស់គាត់ឡើយគឺយើងចង់សាកសួរដេញដោលជាមួយគាត់ដើម្បីរកសុខភាពនៃគំនិតអញ្ចឹងនៅក្នុងថ្ងៃនេះប្រសិនបើបងប្អូនមានមតិទុយក្រោយពីចំណាប់អារម្មណ៍របស់លោកវិក្កមិនហើយបងប្អូនអាចអញ្ជើញមកខាងមុខនេះហើយសាក